សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះជួបអ្នកគ្រូសាជាថ្មីម្ដងទៀតហើយដែលអ្នកគ្រូមានឈ្មោះថាអ្នកគ្រូរតនាហើយថ្ងៃនេះដែរអ្នកគ្រូបានលើកយកមេរៀនថ្មីចាក៏ដូចជា letter ថ្មីយកមកបង្រៀនកូនគឺតាក់ទងជាមួយនឹង letter V អញ្ចឹងមុននឹងចូលដល់មេរៀនថ្មីក៏ដូចជា letter ថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ដល់កូនកូនជាមុនសិនសូមកូនកូនអាននិងស្ពែពាក្យនៅលើក្តារខៀនជាមួយនឹងអ្នកគ្រូឲ្យឮៗទាំងអស់គ្នា review រំលឹកឡើងវិញ letter G guitar guitar I spell G-U-I-T-A-R Guitar, guitar Gorilla, swababu Gorilla, I spell G-O-O-I-L-L-A Gorilla, swababu Girl, main stray Girl, I spell G-I-O-L Girl, main stray Letter H Hand, pro of die Hand, I spell H-A-N-D Hand, pro of die Head, muộn Head, I spell H-A-T Head, muộn Hippo ដំរីទឹក Hippo I spell H I P P O Hippo ដំរីទឹក Letter I Iguana សត្វបង្គួយ Iguana I spell I G U A N A Iguana សត្វបង្គួយ Igloo ផ្ទះទឹកកក Igloo I spell I G L O O Igloo ផ្ទះទឹកកក Letter J Juice ទឹកផ្លែឈើ Juice I spellJUICE Juice ទឹកផ្លែឈើ Jacket ឲ្យធំ Jacket I spell JACKET Jacket ឲ្យធំ Letter K King Snatch King I spell KING King Snatch Khai Khlang Khai I spell KITE Khai Khlang Letter L Lion សត្វតោ Lion I spell LION Lion សត្វតោLamp អំពូលភ្លើង Lamp I spell LAMP Lamp អំពូលភ្លើងចា៎ឥឡូវនេះអ្នកគ្រូបានរំលឹកមេរៀនចាស់ដល់កូនកូនរួចរាល់ហើយអស់ទាំងអស់គ្នាហើយឥឡូវនេះសូមកលែកមើលមេរៀនថ្មីជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចា៎ Unit 9 Letter V អញ្ចឹងមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមឲ្យកូនលេងហ្គេមជាមួយនឹងអ្នកគ្រូដោយធ្វើការទស្សន៍ទាយរូបភាពចា៎ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាអញ្ចឹងរូបភាពរបស់អ្នកគ្រូនឹងគឺជាឧបករណ៍តន្ត្រីមួយណាចាហើយឧបករណ៍តន្ត្រីនោះគឺគេយកខ្សែយកមកកូតតែវាមិនមែន sorry កូនក៏ប៉ុន្តែវាមិនមែនជាចាប្រភេទត្រទេកូនណាគឺវាតែងគេតែងតែប្រើប្រាស់វាគឺកូតនៅលើចានៅលើស្មាកូនណាគឺកូតរបៀបនេះដាក់វាលើស្មាហើយយើងកូតតើកូនដឹងទេថាប្រភេទឧបករណ៍តន្ត្រីដែលអ្នកគ្រូរៀបរាប់អំបញ្ញមិញនេះតើជាឧបករណ៍តន្ត្រីអ្វីអញ្ចឹងបើសិនជាកូនចង់ដឹងច្បាស់ចាសូមមើលរូបភាពជាមួយនឹងអ្នកគ្រូទាំងអស់គ្នាអេចាអញ្ចឹងកូនបានឃើញរូបភាពរបស់អ្នកគ្រូទាំងអស់គ្នាហើយអញ្ចឹងកូនស្គាល់ហើយថាវាជាឧបករណ៍ចា Vuyu Long កូនណាអញ្ចឹងកូនដឹងទេថាតើ Vuyu Long ភាសាអង់គ្លេសគេអានថាម៉េចអញ្ចឹងបើសិនជាកូនអត់ទាន់ដឹងទេអ្នកបន្តិចទៀតអ្នកគ្រូនឹងអានស្ប៉ែលនឹងបកប្រែចា view long នេះឲ្យកូនស្ដាប់ទាំងអស់គ្នាចឹងសូមកូនកូនស្ដាប់អ្នកគ្រូអាន Letter V Letter V Violin V U Long Violin V U Long Violin I spell V I O L I N Violin V U Long ចា again កូន Letter V Violin V U Long Violin V U Long Violin I spell VI O L I N violin V U long ចាអញ្ចឹងសូមកូនកូនទាំងអស់គ្នាអានជាមួយនឹងអ្នកគ្រូ Unit 9 Unit 9 letter V letter V letter V violin V U long violin V U long violin I spell V I O L I N violin V U long អញ្ចឹងសូមឲ្យកូនកូនអានដល់ខ្លួនឯងទាំងអស់គ្នាអ្នកគ្រូនឹងចង្អុលឲ្យកូនអូខេ let's start
Môn bánh chạm mê riêng là cứu xong ai con spare bia violin vì dù lòng tình ạc nè mà đang tiệt. 1, 2, 3. Chào con tình ạc nè. Ở đây nè mê riêng là bác nè cứu trở bàn bánh chạm hai. Môn nâng bánh chạm nè cứu xong ai con phơ cái cáp tia cho mùi. Nâng nè cụ từ tẹt tông cho mùi nâng letter V violin vì dù lòng nè cụ ban bằng riêng con nâng ngay ní cơ đôi chia cho xe ri vì dù lang mơ vinh chạp bị letter A rồi hốt đo letter V chà xong ốc con tặng ốc nế. Facebook page bần đọc bản nhạc International School rồi có YouTube channel Sala bần đọc bản nhạc. Xôm ốc con xôm chùm rịp liền.